បាទសុំសំលេងកម្លាំងចិត្តកីឡាករមិនមែនស្រីបងប្អូនណាអឺសុំមួយទៀតបាទអឺអូបាទខ្ញុំធ្លាប់ទៅមើលនៅរាជាដំណឿនណាពូសំលេងស្ទើរជាងយើងឯងអឺសុំមួយទៀតអឺអូយបាក់រោមបាទចាឲ្យខ្ញុំមែនចក្រមលោកពូធុលព្រៀបបាទមកបន្តិចសាឧបត្ថម្ភដល់ពេជ្រសម្បត្តិឲ្យថ្មីជើងឡើងចាំងភ្នែកបាទចំនួន400,000រៀល100ដុល្លារប្រងព្រៀបប្រគួនបណ្ដាគុនខ្មែរអូស្តាគូអន្តរជាតិកម្ពុជាថៃទឹកទី1 round 1បាទប្រិយមិត្តសម្រាប់គូនេះខ្ញុំបាទមិនអាចអង្គុយបានទេព្រោះបាំងអញ្ចឹងសូមឈរសូមឈរអធិប្បាយគេហៅថារបស់ពិតប៉ះរបស់ស៊ីដែរគូនេះបាទសម្បត្តិថាសេកសាន់ឯងសេរីមកលើតិចមកចំប្រដាប់ការពារយើងខាងឆ្វេងម៉ាត់ស្ដាំពីសេកសាន់អើយទុលខាងឆ្វេងស្ដាំពីកបីប្រៃខាងឆ្វេងម៉ាត់ស្ដាំពីសេកសាន់អីអើយទុលបាទសេកសាន់អើយចិត្តដូចគាត់ថាមែនគាត់ថាមកចំដឹងថាអ្នកណារត់អ្នកណាថយនេះអូខាងស្ដាំពីសេកសាន់ទាត់សេកសាន់ម៉ាត់ស្ដាំពីកបីប្រៃអីអើយឥឡូវដើរចូលរុញពីសេកសាន់ធាក់មកជើងឆ្វេងកបីប្រៃឆក់ឆ្វេងហៅស្ដាំពីសេកសាន់ដំរីស្វាយផ្កាពីសៃសានធាក់តលឆ្វេងគាត់ឆ្វេងខាងឆ្វេងម៉ាត់ស្ដាំពីក្របីព្រៃក្របីព្រៃដំរីស្វាយផ្កា1 2កាប់ជើងក្រោមស្ដាំពីសៃសានធាក់មកជើងឆ្វេងមកកាត់ចង្វាក់កាត់ជើងក្រោមឆ្វេងគៀងហើយកាប់ជើងជាប់កាច់បដួលដួលទាំងពីរកុំឲ្យចំណែនគ្នាអីអើយបាទឥឡូវឆក់ឆ្វេងបាទមិនទាន់នាំនេះលេងតែភ្លៀងទេមិនទាន់នាំនេះលេងតែភ្លៀងទេកែពូស្ដាំអត់ដល់គាត់ក្រោមពីសៃសានខៅស្រាំមាត់ឆ្វេងអោរុញហើយចាប់ជាប់បាទកាច់បវលបដួលអត់ដួលតម្រៃស្វាយផ្កា1 2ហើយណែណាអោដើរចូលពីសម្បត្តិទាត់ជើងក្រោមពីសេកសាន់ព្រះមកជើងឆ្វេងពីសេកសាន់អត់ទាន់ទេអត់ទាន់ក្រៅម្សិលទេឥឡូវនេះកំពុងរៀបក្រៅ1 2 2ក្របីព្រៃ1 2 2ក្របីព្រៃបាទមាត់ស្រាំខៅឆ្វេងហើយចូលដើរចូលឆក់ឆ្វេងអត់មកជើងឆ្វេងអត់ទាត់ឆ្វេងបាទតើអើយបាទខាងស្ដាំមាត់ឆ្វេងអូកបីព្រៃកបីព្រៃកបីព្រៃអត់ទាន់ចេញវត្តអត់ទាន់កែងអដលអីយ៉ាកបីព្រៃនាំលេងទឹកភ្លៀងកបីព្រៃនាំលេងទឹកភ្លៀងទាត់ឆ្វេងពីសេកសាន់ទាត់ឆ្វេងអើយ1 2ពីសេកសាន់ទាត់ជើងក្រោមខាងស្ដាំពីកបីព្រៃឆ្វេងស្ដាំអើឆក់ឆ្វេងស្ដាំខាងស្ដាំពីសេកសាន់បីព្រៃឆក់ឆ្វេងមាត់ស្ដាំកែងគោះក្នុងដល់បានតោស្មានចោះឆ្វេងពីកបីព្រៃបាទមាត់ស្ដាំពីសេកសាន់1 2ពីកបីព្រៃធាក់ឆ្វេងអាយោខ្ញុំនៅបាសរុំកែងមកក្នុងពីកបីព្រៃកែងកបីព្រៃអូយបាទពោមកហើយបាទឡើយនេះបាទមាត់ស្ដាំអូចោះឆ្វេងធាក់ឆ្វេងពីសេកសាន់កែងឆ្វេងពីសេកសាន់ទាត់ស្ដាំពីសេកសាន់1 2កបីព្រៃកែងកបីព្រៃប៉ោខៅស្រាំឆក់ឆ្វេងខៅស្រាំ1 2បដោអើយបដោអើយបាទនិយាយគ្នាហើយមកអត់ថយទេមកអត់ឆេងថយអូដើរចូលពួកពួកទឹកឥឡូវនេះឆក់ឆ្វេងម៉ាត់ស្រាំពីកបីព្រៃម៉ាត់ស្រាំចូលពេញពីសេកសាន់ឡើងវិញចប់ទឹកទី1ចប់ទឹកទី1បដាគុនខ្មែរអូស្តាគូអន្តរជាតិកម្ពុជាថៃទឹកទ
ទី2 round 2បាទលោកជំទាវសុនស៊ីមីបើសម្បត្តិជ្រះថែមលៀនទៀតអញ្ចឹងបាន2លៀនពីលើបាទឥឡូវនេះដើរចូលពីសម្បត្តិទាត់ឆ្វេងពីសេកសាន1 2ដើរចូលធាក់ឆ្វេង1 2បាទមិនចូលពេញបែកទឹកចៃអូដើរចូលពីសម្បត្តិ1 2ខៅឆ្វេងស្ដាំចូលពេញពីសម្បត្តិសម្បត្តិដើរចូលកែងដល់ដេញហើយស្បៃព្រៃឡើងហើយស្បៃព្រៃឡើងកុយស្បៃព្រៃឡើងកុយកែងសម្បត្តិកែងមកកណ្ដោឆ្វេងសេកសាន់កែងសម្បត្តិចោលឆ្វេងឆ្វេងដូចដើរចូលហូលរហិតហើយហូលរហិតខាងសេកសាន់ខៅស្ដាំចូលពេញពីសេកសាន់ដើរចូលដើរចូលពីសម្បត្តិឆក់ឆ្វេងអូដើរចូលគៀងទាត់ឆ្វេងមកជើងផ្សេងកានខៅឆ្វេងស្ដាំពីក្បៃប្រៃបាត់ប្រៃស្ដាំចូលពេញអីអើយកែងសោព្រះរៀមសោព្រះរៀមកែងបុកកណោពីសេចពីក្បៃប្រៃអូយ amazing ហាក់ឆ្វេងពីសេចសាន់ឆក់ឆ្វេងពីក្បៃប្រៃអូដើរចូលខៅឆ្វេងពីសេចសាន់បាទ1 2ខៅស្ដាំពីក្បៃប្រៃខៅឆ្វេងសេចសាន់1 2ចូលពេញអីអើយណែណែនេះគ្នាហើយដើរចូលបុកកណោឆ្វេងទាត់ស្ដាំពីសេចសាន់បំរៃឆ្វេងការចូលពេញកែងបុក1 2ពីស្បៃព្រៃទៅហើយ1 2 1 2 1 2អូយទាត់ស្ដាំពីក្បៃព្រៃនេះឆ្វេងមាត់ស្ដាំមកដល់ពីសេចសាន់ខាលឆ្វេងចូលពេញពីសេចសាន់កែងក្បៃព្រៃដល់កែងក្បៃព្រៃអូយកែងក្បៃព្រៃកែងក្បៃព្រៃចូលពេញអើយឥឡូវរុញរុញរយ៉ាកែងស្ដាំកែងស្ដាំបីព្រៃខៅពូទឹកបាហូលរត់ពេញមុខហើយដើរចូលខៅ1 2 1 2ពីសៃសានខៅស្ដាំពីបីព្រៃកែងបីព្រៃកែងអូយហូលរត់កែងបីព្រៃកែងកែងអើយកែងបីព្រៃកែងបីព្រៃកែងអូយកាត់ស្ដាំសៃសានអូយអូយអូកូសូបាទហៀស៊ូឧបត្ថម្ភមួយលានរៀលបាទមិនថាចាញ់ថាឈ្នះក៏ប្រកួតអីយ៉ូសបាត់ដើរចូលដើរចូលពីសបាត់បាទមួយនាទីចុងក្រោយខៅ1 2ពីសបាត់កែងបាទចូលដៃសេកសាន់ចាប់ជាប់បាទអធិស្ឫយបាទអធិបាយលឿនលោះបាទឥឡូវនេះឥឡូវនេះដើរចូលពីសបាត់ម៉ាត់មួយដៃស្ដាំចូលពេញពីសេកសាន់ម៉ាត់ពីសេកសាន់ឆ្វេងស្ដាំពីសបាត់ឆ្វេងស្ដាំពីសបាត់កែងពីសបាត់អត់ដល់ទាត់ស្ដាំពីសេកសាន់បាទម៉ាត់ស្ដាំ1 2កែក្បៃព្រៃកែចោះឆ្វេងខៅស្ដាំអយយឥឡូវនេះធាក់ឆ្វេងបាទម៉ាត់ស្ដាំពីសេកសាន់ទាត់ក្រោមពីសេកសាន់ទាត់ឆ្វេងខៅឆ្វេងក្បៃព្រៃទាត់ឆ្វេងបាទម៉ាត់ស្ដាំកែ1 2អើយអើយកែនៅនេះបែបកា1 2សេកសាន់អយយសេកសាន់នេះម៉ែអើសួយអើយបាទសម្បត្តិកាល្អចប់ទឹកចប់ទឹកទី2អស្តាគូអន្តរជាតិកម្ពុជាថៃទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final Round ទី3ទឹកផ្ដាច់ព្រាត់យកសុថៃយកទី3ឥឡូវនេះដើរចូលឆក់ឆ្វេងពីសេកសាន់ខៅស្ដាំពីក្បៃព្រៃឆក់ឆ្វេងស្ដាំពីសេកសាន់បាទយើងសរសើរកីឡាករថៃដែរគាត់ល្អអើយដើរចូលធាក់ឆ្វេងខៅឆ្វេងម៉ាត់ស្ដាំពីសេកសាន់1 2ពីក្បៃព្រៃកែងពីសម្បត្តិម៉ាត់ស្ដាំ1 2ពីសេកសាន់ដើរចូលពីក្បៃព្រៃយកចុងហោះបាទពីក្បៃព្រៃបាទដើរចូល1 2 1 2ដំណៃក្បៃផ្កាអូ1 2 2សៃសានមកវិញបាទសៃសាននេះកំពូលស្ពូទាត់ឆ្វេងពីក្បៃព្រៃដើរចូល
ដើរចូលពីក្បីព្រៃហើយពោះទឹកឆ្វេងពីសេសាន់សេសាន់ដើរចូលខាវស្ដាំពីក្បីព្រៃអូហើយពោះទឹកឆ្វេងស្ដាំខាវឆ្វេងពីសេសាន់បាទសេសាន់ដាក់អន្ទាក់បាទសេសាន់ក៏ដាក់អន្ទាក់ឲ្យវៃបន្តមកគាត់សងស្បើតមួយមួយបាទពោមុខឆាញ់ហើយពោមុខឆាញ់ហើយសេសាន់បាទហោលហត់ដើររើតែរទេះជើងជួសមុទ្របាទមួយពីរឆក់ឆ្វេងពីក្បីព្រៃហើយពោះទឹកឆ្វេងអត់ដល់កែងបុកអូឈាមហូជាបោកខ្លាំងហើយកាំងហើយបាទម៉ាត់ស្ដាំពីសេសាន់ហាក់ឆ្វេងពីសេសាន់មួយពីរពីក្បីព្រៃហើយឆ្វេងអូសេសាន់ទាត់ស្ដាំម៉ាត់ស្ដាំពីក្បីព្រៃកែងបុកស្ដាំដើរចូលទាត់ផ្លូវឆ្វេងទាត់ឆ្វេងពីក្បីព្រៃទាត់ឆ្វេងពីក្បីព្រៃបាទចង់ចង់មិនបាទចង់លវើយបាទប្រុកទុកអត់កែរវៃមកដល់ទៅហើមកែងបុកស្ដាំអូអូឥឡូវទាត់ឆ្វេងពីក្បីព្រៃក្បីព្រៃដើរចូលអាដំរីបាញ់កាត់ស្ដាំមកដល់បាទចូលបាត់ទៅទឹកអូខេឆ្វេងទី3ព្រៃបាទដេរិចដេរិចដេរិចទាត់ស្ដាំទី3ព្រៃបាទពេជ្រសម្បត្តិស្អាតមុខឆាញ់បងប្អូនអត់មានពូអីមិនតិចអូយបាទចូលតែប៉ុណ្្នឹងដែរមិនមានអីបន្តិចលើដើរចូលដើរចូលឆក់ឆ្វេងខៅស្ដាំអូ1 2 1 2ម៉ាត់ស្ដាំដំរីបែបកាចូលពេញបាទសៃសាន់ក៏ដាក់អន្ទាក់បាទសៃសាន់ដាក់អន្ទាក់អូម៉ាត់ស្ដាំមកដល់អូយ amazing amazing បាទទាត់ស្ដាំពីសបាត់បងប្អូនណាមកមើលផ្ទាល់មិនដឹងសបាត់មុខគាត់ដូចអត់វៃអញ្ចឹងមុខស្អាតចែហ្មងអូខាវឆ្វេងម៉ាត់ស្ដាំពីសៃសាន់ដំរីស្វាយផ្កាដំរីស្វាយផ្កាអូកែស្ដាំអូយមិនដឹងថាត្រូវនិយាយមិនបាទព្រោះសាហាវណាស់គ្រូនេះដល់ចូលម៉ាត់ស្ដាំ1 2ម៉ាត់ស្ដាំពីសៃសាន់បាទដល់ចូល1 2 1 2បាទទាត់ឆ្វេងពីក្បីព្រៃកែងបុកស្រាំបាទចូលដៃ1 2អាយ៉ាកែងបុកឆ្វេងពីសេសាន់បាទកែងស្រាំកែងឆ្វេងកែងឆ្វេងពីក្បីព្រៃអូអូអូកែងឆ្វេងអត់ដល់ដល់ចូលចូលចាប់បាទយើងប្រសើរកីឡាករថៃដែរគាត់ស៊ូគាត់ដាក់បេះដូងមកវាយបាទខ្មែរយើងដាក់ទាំងបេះដូងដាក់ទាំងឈាមមកវាយនេះបាទនិយាយទៅមិនប្រសើរមិនបានគឺល្អដូចគ្នាអូកែងឆ្វេងសបាត់ខៅឆ្វេងសេកសាន់1 2ដំរីស្វាយផ្កាសេកសាន់កែងប៉ោះបាទ2ក្បីព្រៃកែងក្បីព្រៃឆក់ឆ្វេងពីសេកសាន់ម៉ាត់ស្ដាំពីសេកសាន់ដល់ទាត់ឆ្វេងខៅស្ដាំពីក្បីព្រៃឆក់ឆ្វេងស្ដាំឆ្វេងចប់ទឹកទី3ចប់ទឹកទី3អស្ចារ្យអស្ចារ្យបាទប្រកួតគ្នាចប់បាទលុតជង្គង់បាទកីឡានេះគេហៅថាកីឡាបងប្អូនណាវ៉ាវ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 បាទជាការដោះដូរវិជ្ជាគុណគ្នាដ៏ជក់ចិត្តមែនទែនឥឡូវបើខ្ញុំបបួលស្រែកចេះវិញបានទេអត់បាទបើខ្ញុំថាគុណបងប្អូនថាខ្មែរបានទេអត់អូខេគុណគុណគុណជ័យជំនះដល់ឯកជនបានទៅលើបង្កក